្រែក្រុមត្រង់ទៅព្រឹកធំ155មីលីម៉ែត្របានដឹកខ្លួនឯងដែលជាការបង្កើនអាវុធកាន់តែរឹងមាំក្នុងសង្គ្រាមជាមួយនឹងមហាអំណាចរុស្ស៊ីយោងតាមការចុះផ្សាយរបស់ទូរទស្សន៍ Forbes បានដឹងថានៅពេលនេះអ៊ុយក្រែនចាប់ផ្ដើមផលិតអាវុធក្នុងស្រុករបស់ខ្លួនឯងបានហើយដោយអាងថាអ៊ុយក្រែនផលិតគ្រាប់កាំភ្លើងធំរបស់ខ្លួនឯងបានហើយដូចជាគ្រាប់កាំភ្លើងធំ155មីលីម៉ែត្រគ្រាប់កាំភ្លើងធំ152មីលីម៉ែត្រនិង82មីលីម៉ែត្រ125មីលីម៉ែត្រដែលវាបំពាក់ឲ្យកាំភ្លើងធំរបស់រុកក្រោះផងដែរបើតាមការអាងរបស់ក្រសួងការពារជាតិនិងក្រសួងឧស្សាហកម្មយោធាអ៊ុយក្រែននោះអ៊ុយក្រែនចាប់ផ្ដើមផលិតគ្រាប់កាំភ្លើងរបស់ខ្លួនបានដូចនេះជាមួយនឹងការដែលអ៊ុយក្រែនទទួលបានការចោះក្រុមហ៊ុននៃការផលិតអាវុធរបស់ពួកបច្ចាប្រទេសដែលក្នុងនោះក៏អាចមានក្រុមហ៊ុនរបស់សហរដ្ឋអាមេរិកចូលមកដាក់វិនិយោគទុនក្នុងការផលិតអាវុធសម្រាប់គ្រប់គងឲ្យកងទ័ពអ៊ុយក្រែនកំភ្លើងធំគឺជាអាវុធដ៏មានសារៈសំខាន់បំផុតក្នុងការធ្វើសង្គ្រាមនិងជួយអន្តរាគមន៍ទ័ពថ្មើរជើងរុស្ស៊ីជាប្រទេសដែលមានកំភ្លើងធំច្រើនជាងគេទាំងអស់នៃពិភពលោករុស្ស៊ីបើកការវាយប្រហារដោយបាញ់គ្រាប់កំភ្លើងធំមួយថ្ងៃមិនតិចជាង 20,000 គ្រាប់នោះទេចុងក្រោយនេះរុស្ស៊ីនៅបង្កើនការវាយប្រហារដោយគ្រាប់កំភ្លើងធំមួយថ្ងៃលើសពី 10,000 គ្រាប់ហើយថ្ងៃខ្លះលើសពី 10,000 គ្រាប់ហើយថ្ងៃខ្លះទៀតក៏លោតដល់ 30,000 គ្រាប់ផងដែរប៉ុន្តែចុងក្រោយនេះឃ្លាំងស្តុកគ្រាប់ដ៏ធំរបស់រុស្ស៊ីនៅខាងក្នុងទឹកដីរបស់រុស្ស៊ីភាគច្រើនគឺគ្រាប់កំភ្លើងធំត្រូវបានរាយការណ៍មកថារងការវាយប្រហារតិចតីដោយ drone របស់អ៊ុយក្រែនទីតាំងស្តុកគ្រាប់ដ៏ធំនោះបើតាមដំណឹងមកថាមានការស្ទុកគ្រាប់របស់ប្រទេសកូរ៉េខាងជើងផងដែរដែលបញ្ជូនមកឲ្យអ៊ុយក្រែននៅរយៈពេលប្រមាណសប្តាហ៍ចុងក្រោយនេះឃ្លាំងស្ទុកគ្រាប់នោះត្រូវបានរាយការណ៍មកថាមានផ្ទុកគ្រាប់រហូតដល់ទៅ 2,000 តោនណោះប៉ុន្តែត្រូវបានវាយកំទេចដោយដ្រូនរបស់អ៊ុយក្រែនហើយម្យ៉ាងទៀតរថភ្លើងដែលដឹកគ្រាប់កំភ្លើងធំរត់សັບតោនដឹកចូលទៅសមរភូមិដើម្បីជួយកងទ័ពអ៊ុយក្រែននោះក៏ត្រូវបានវាយប្រហារឆេះយ៉ាងធ្ងន់ធ្ងរផងដែររុស្ស៊ីនៅដំណាក់កាលចុងក្រោយនេះបានស្វាស្វែងរកគ្រាប់កំភ្លើងធំថែមទៀតពីប្រទេសសម្ព័ន្ធមិត្តរបស់ខ្លួនដូចជាកូរ៉េខាងជើងដូចជាប្រទេសអ៊ីរ៉ង់ជាដើមតែចុងក្រោយនេះអ៊ុយក្រែនអាងថាឃ្លាំងស្តុកគ្រាប់ដែលមានគ្រាប់ដល់ទៅ 2,000 តោននោះមានត្រូវកំទេចដែលអ្នកជំនាញក៏មើលឃើញថាបើដូចនេះរុស្ស៊ីនឹងចុះថយខ្លាំងនៃការប្រព្រឹត្តគ្រាប់កំភ្លើងធំប្រយុទ្ធនៅលើសមរភូមិនៅទឹកដីនៃប្រទេសអ៊ុយក្រែនចំណែកឯអ៊ុយក្រែនវិញទទួលបានគ្រាប់កំភ្លើងធំពីពួកបច្ចាំប្រទេសពីសមាជិកនៃអង្គការ NATO បើតាមការចុះផ្សាយរបស់ទស្សនាដី Forbes អ៊ុយក្រែនមានសមត្ថភាពបាញ់គ្រាប់កំភ្លើងធំមួយថ្ងៃតែ 2,000 គ្រាប់ប៉ុណ្ណោះហើយការបាញ់គ្រាប់កំភ្លើងធំរបស់អ៊ុយក្រែននេះគឺអ៊ុយក្រែនជ្រើសទីតាំងក្នុងការប្រយុទ្ធប្រតែស្ថិតក្នុងការសន្សំសំចៃយ៉ាងខ្ពស់ទីប្រឹក្សារបស់ប្រធានាធិបតីអ៊ុយក្រែនអេលិចសង់កាមីស៊ីនបានប្រកាសថាអ៊ុយក្រែនចាប់ផ្ដើមផលិតគ្រាប់កំភ្លើងធំរបស់ខ្លួនបានហើយនេះសង្ឃឹមថាអ៊ុយក្រែននឹងមានសមត្ថភាពកាន់តែខ្លាំងក្នុងការប្រប្រាស់អាវុធប្រភេទនេះដើម្បីការពារទីតាំងឈរជើងរបស់កងទ័ពអ៊ុយក្រែនប៉ុន្តែទីប្រឹក្សារបស់លោកប្រធានាធិបតីនៅតែទទូចថាអ៊ុយក្រែននៅតែត្រូវការជំនួយគ្រាប់កំភ្លើងធំជំនួយផ្សេងៗទៀតជាបន្ទាន់ពីសម្ព័ន្ធមិត្តរបស់ខ្លួនអ៊ុយក្រែនដើមឡើយពុំមានរោងចក្រផលិតអាវុធនោះទេតែនៅពេលនេះប្រទេសដែលហែកហួរដោយសង្គ្រាមឈ្លានពានរបស់រុស្ស៊ីនេះចាប់ផ្ដើមមានរោងចក្រផលិតអាវុធរបស់ខ្លួនដែលគេថាអ៊ុយក្រែនស្វាស្វែងរកមូលនិធិជំនួយរបស់ពួកបច្ចាំប្រទេសជាពិសេសអ៊ុយក្រែនមានហិរញ្ញវត្ថុនៅក្នុងដៃរបស់ខ្លួនក្រោយពីពួកបច្ចាំប្រទេសរឹបអូសទ្រព្យសម្បត្តិរបស់រុស្ស៊ីហើយផ្ទេរទ្រព្យសម្បត្តិទាំងនោះទៅឲ្យអ៊ុយក្រែនអ៊ុយក្រែនបានបង្កើនទុនបំរុងរបស់ខ្លួននៅក្រៅប្រទេសរហូតដល់ទៅជាង 42,000 លានដុល្លារសហរដ្ឋអាមេរិកទុនបំរុងនោះហើយដែលអ៊ុយក្រែនប្រើប្រាស់ក្នុងការទិញអាវុធនិងគ្រាប់រំសើបផ្សេងៗពីប្រទេសដែលអាចលក់អាវុធទាំងនោះទៅឲ្យអ៊ុយក្រែនយ៉ាងណាអ៊ុយក្រែនដែលផលិតគ្រាប់កំភ្លើងធំបាននេះគេថាវត្ថុធាតុដើមនិងធាតុផ្សំជាច្រើនសិតតែជាជំនួយរបស់ពួកបច្ចាំប្រទេសនឹងការលក់ឲ្យអ៊ុយក្រែនដោយសារតែអ៊ុយក្រែនមានប្រាក់របស់ខ្លួនដើម្បីទិញសារធាតុទាំងនោះ
ដើម្បីផលិតគ្រាប់កំភ្លើងធំនៅលើទឹកដីរបស់ខ្លួនជាមួយគ្នានេះអ៊ុយក្រែនក៏ផលិតបាន drone ប្រយុទ្ធរបស់ខ្លួនបានផងដែរអ៊ុយក្រែនក៏ផលិតបានគ្រាប់មីស៊ីលរបស់ខ្លួនបានផងដែរគ្រាប់មីស៊ីល Neptune គឺអ៊ុយក្រែនមាននៅក្នុងដៃមុនសង្គ្រាមផ្ទុះឡើងទឹកទៀតអ៊ុយក្រែនផលិត drone របស់ខ្លួនបាននេះដោយសារតែជំនួយរបស់ពួកបច្ចឹមប្រទេស drone របស់អ៊ុយក្រែនអាចហោះហើរដល់ទីក្រុងមូស្គូផងដែរជាញឹកញាប់អ៊ុយក្រែនបានបញ្ចេញ drone រាប់រយគ្រឿងចូលទៅវាយប្រហារខាងក្នុងទឹកដីរបស់រុស្ស៊ីប៉ុន្តែរុស្ស៊ីអាងថា drone របស់អ៊ុយក្រែនទាំងនោះភាគច្រើនត្រូវបានបាញ់ស្កាត់ទម្លាក់តែចុងក្រោយអ៊ុយក្រែននៅតែវាយប្រហារដោយ drone រយៈចម្ងាយឆ្ងាយរហូតដល់វាយចំគោលដៅជាច្រើនជាពិសេសចុងក្រោយនេះអ៊ុយក្រែនអាងថា drone របស់ខ្លួនបើកការវាយប្រហារចំឃ្លាំងស្តុកក្រមចំទីបញ្ជាការរបស់យោធារុស្ស៊ីនៅខាងក្នុងទឹកដីរបស់រុស្ស៊ីនឹងចំស្ថានីយ៍ស្តុកប្រេងរហូតដល់បាញ់ចំមូលដ្ឋានទ័ពអាកាសនៃកងយន្តហោះចម្បាំងរបស់រុស្ស៊ីទៀតផងចំណែកឯមីស៊ីល Neptune របស់អ៊ុយក្រែនផ្ទាល់នេះក៏តែងតែបាញ់ទៅលើគោលដៅជាច្រើននៃកងទ័ពរបស់រុស្ស៊ីនៅសមុទ្រខ្មៅនិងតំបន់នៃជ្រោយអព្ភទ្វីបគ្រីមីក៏អ៊ុយក្រែនតែងតែប្រើប្រាស់មីស៊ីល Neptuneតលរបស់ខ្លួននេះបាញ់ប្រហាររហូតដល់បាញ់ចំនាវាចម្បាំងរបស់រុស្ស៊ីទៀតផងតែជាមួយគ្នានេះជំនួយរបស់ពួកបច្ចឹមប្រទេសមានដូចជាមីស៊ីលមានដូចជាកំភ្លើងធំមានដូចជារថក្រោះរថពាដែករហូតដល់ពួកបច្ចឹមប្រទេសផ្ដល់យន្តហោះចម្បាំង F-16 ទៅឲ្យអ៊ុយក្រែនដែលគេថាជាផ្នែកមួយជួយពង្រឹងសមត្ថភាពរបស់កងទ័ពអ៊ុយក្រែនទប់ទល់សង្គ្រាមឈ្លានពានរបស់មហាអំណាចរុស្ស៊ីបានមកដល់ពេលនេះដែលវាមានរយៈពេលទៅ2ឆ្នាំ7 7ខែមកហើយអ៊ុយក្រែនមានសមត្ថភាពទប់ទល់ហើយវាយលុកចូលខាងក្នុងទឹកដីរបស់រុស្ស៊ីបាននៅតំបន់ខែគុកនេះដោយសារតែអ៊ុយក្រែនទទួលបានជំនួយយោធាយ៉ាងសម្បើមរបស់ពួកបច្ចឹមប្រទេសជាពិសេសគឺសហរដ្ឋអាមេរិកនិងក្រុមប្រទេសសហភាពអឺរ៉ុបចុងក្រោយនេះសហភាពអឺរ៉ុបបានបញ្ចេញកញ្ចប់ជំនួយយោធាដល់ទៅ39,000លានដុល្លារសហរដ្ឋអាមេរិកទៅឲ្យអ៊ុយក្រែនប៉ុន្តែសហភាពអឺរ៉ុបប្រកាសថាជំនួយយោធានិងជំនួយមនុស្សធម៌ក្នុងទំហំសាច់ប្រាក់ដូចនេះវាបានមកពីការរឹបអូសទ្រព្យសម្បត្តិរបស់រុស្ស៊ីនៅក្រៅប្រទេសហើយសម្រាប់ផ្ទេរទ្រព្យសម្បត្តិទាំងនោះទៅជាហិរញ្ញវត្ថុផ្ដល់ឲ្យអ៊ុយក្រែនក្នុងក្របខ័ណ្ឌនៃប្រាក់កម្ចីរុស្ស៊ីតែងតែប្រតិកម្មចំពោះប្រទេសទាំងឡាយណាដែលរឹបអូសទ្រព្យសម្បត្តិរបស់រុស្ស៊ីបញ្ជូនទៅឲ្យអ៊ុយក្រែនរុស្ស៊ីប្រតិកម្មរហូតដល់ចង់បាញ់ប្រហារប្រទេសទាំងអស់នោះដោយមីស៊ីលរយៈចម្ងាយឆ្ងាយ ICBM ទៀតផងពេលខ្លះថ្នាក់ដឹកនាំរបស់រុស្ស៊ីគម្រាមបាញ់ក្បាលគ្រាប់នុយក្លេអ៊ែរកំទេចប្រទេសទាំងអស់នោះទៀតផងតែមកដល់ពេលនេះទាំងសហរដ្ឋអាមេរិកទាំងសហភាពអឺរ៉ុបប្រទេសជប៉ុនប្រទេសនៃក្រុមប្រទេសឧស្សាហកម្មជឿនលឿនជា7នៅតែបន្តដល់ចំនួនយោធាដែលរឹបអូសចេញពីទ្រព្យសម្បត្តិរបស់រុស្ស៊ីក្នុងទំហំសាច់ប្រាក់325,000លានដុល្លារសហរដ្ឋអាមេរិកផ្ទេរទៅឲ្យអ៊ុយក្រែនក្នុងក្របខ័ណ្ឌនៃប្រាក់កម្ចីប៉ុន្តែគេថាវាដូចជាការជួយអ៊ុយក្រែនដែលរឹបអូសទ្រព្យសម្បត្តិរបស់មហាអំណាចរុស្ស៊ីទៅឲ្យដែនដីមួយដែលរងគ្រោះដោយសារសង្គ្រាមរបស់រុស្ស៊ីប្រធានាធិបតីរុស្ស៊ី Vladimir Putin បានហៅការរឹបអូសទ្រព្យសម្បត្តិរបស់ខ្លួនវាមិនខុសអីនឹងចោលប្លន់ចោលលួចនោះទេ។